Ôi vậy men tao đậm lọc thơm mà sao man cứ ôi lên lên sạc hai mình tan mà ngắt ác kia vậy men được cu thì tao cứ đã đào chăn kia mà ngắt bông bầu hay mình nhom đây cứ trương chơi bàn tay cứ thời tao thơm mấy sòng qua tao ác kia mời tao pe bạc cay kia đang cái tao cứ bạc cay lòng nhom mót mà ngắt bông bầu hè vậy đi vinh bạch vậy bông bầu nó chắp kia cứ chắp trong la mà tao cứ đua ôi em tha mà sao mình cứ nhẹ xa từ bốnประตู năm một kê à khi này men được pe trong khói miền na chăn kê màประตู nhẹ sạch mỏng á vậy tới sừng can miss năm đây là tao khi này mình đã cứ lên ápไปได้ไปเชิงมองบองเอ้ยให้ไปได้มาได้พัฒนาเป็นคือสครับโคลนาตาkhi này đã xa ấy cứ đoไปโจฉันขมายเหมือนแต่ในจังสมรู้ก็สกัดจ้าจังมาดองจังนาตาkhiนี้นำใบเล็บเล็กกันแต่ชับโจชับสะอาดต่อสครับกาแฟแบบประเด็นไม่คือล้อคลั่งเหมือนแต่นาตาkhiนี้ชีเป็นไซฮะเธอสบายตาkhiนี้พลื้ทลาต้นนลงมองเรียบเลยชับโจเจ็บภาษากัดบรรทอยสตรอเบอรี่สกินนาตาkhiนี้เธอสบายตาkhiนี้พลื้ทลาพลิมมองอ่ะเนื้อเป้ได้เยอะมากสครับจมูกเนื้อสกาแฟเย็นเส้นแบบประเด็นในซันฟลาวเวอร์เฮาส์ตาหายเลยไอ้เลยไอ้ดังนะตาเหืองดำหลักเชยในมวยคือมีเกียร์เลงตัวตัดแน่มั้งใช่ไหมตาสกัดมาเพียบมนดังก็คือดังไงนะแต่อาคณีเอ้ยกูจับโยมั้งใครแต่ชี้แต่ช่วยชิมวยเกติอาคณีเบอร์กันไหนนี่ไว้นะแต่อาคณีกูมาละซีปลาเชิงเกี่ยมางั้นมั้งอ่ะมาละยมโอ้ยใหญ่ปิดท่าจังมันท่าบางปอนหรือใบไปเชียร์ไปเยอะงั้นนึกเป็นแต่เล่งกูสบายจังมองแต่อาคณีหรือเว็บลักกันนะท่ายังเล่งเป็นจันกลมลังให้ซอยสบายจังชนะจังชันยืดสบายคลั่งเหมือนแต้มองงั้นแต่อาคณีให้ปุยยมมาเลยสังการแปรนไม่ถึงไอแต่อาคณีสำคัญยังคือมีปีไงแต่อาคณีมีไงนั่งให้สะอาดมาไงที่จะมัวสะอาดดังตาสบายให้ไกลดีวันโยแต่อาคณีคือรถควัดไฟนี่หลังเป็นนั่งมองอ่ะควันมือกับดังตาสบายข้างล่างหน้าให้เป็นมาได้แต่วันคือลบมอบเลี้ยงจมูกหนังฟอร์มแบบปุ้ยสปัดบ่าเยอะแต่อาคณีดิเตอร์ฟอร์มบ่ายังคือล้อข้างแมนแตนมาแต่อาคณีเลี้ยงดัชสต็อปที่ใบในสบายกะการแต่เลี้ยงมัวแต่อาคณีคือการแต่สะอาดมัวแต่อาคณีสำคัญนะกัดมันถอยบนสัตว์เหมือนกันมันเลยหมกเยืองมันเตี้ยแต่อาคณีดิเตอร์ฟอร์มบ่าเยอะคือล้อข้างแมนแตนหมกฟอร์มแปรนมีแฮะนี่บันหายทากำปูน่ะเลงแม่นาตาครีคือโตสุรติเป็นเจ้าใบกูนี่ก็มันน้อยได้นาตาครีเอ้ยใจปิดท่าสังกรามประเด็นมีไงนี่กูมันเนี้ยน้องคณีเลงปิดได้ปิดเชิงมองงับบางดาคณีสำคัญคือบุญยำไตครูนจริงมาสะอาดขนังมองให้เหม็นตะปัดนะครับบางพอดาคณีเหม็นตั้งตริงจีเตยเนี่ยเหม็นกาจับสันหลักตรงวันในเตี้ยสบายเหม็นเต้นมองงับบางพอดาคณีเหลือท่าสบายปิดได้ปิดเชิงมองงั้นนะใจเตยมาดาคือยำให้พักให้เลงให้มันจับตรงวันนี่โอ้ใจเตยบ้านตั้งชนะบ้านตั้งหนึ่งวันบ้านตั้งลอยแต่ตาคณีจะมวยนั่งสังกรามบอกประเด็นมีซันฟลาวเวอร์ให้ใส่ดังสายดงตาสบายเป็นได้เป็นเจอมอตาคณีปล่อยสังการยังเฟื่อปีไงยอพวกเลยออกแผลยังไม่ก็คอมพลีทหน้าตาคณีเลยออกแผลคือจีเพลการเป็นกระดาษง่ายเป็น SPA 50 PA บุกบูนดองเรียบตัวการเป็นกระดาษง่ายบ้านเราคลั่งเหมือนแต่บางเอาเลยเป็นกระดาษ SPA UVA UVB หนึ่งเปลือกกระดาษการตัดเลียบปัสไปตาคณีการตัดสะอาดสะอาดเลยถ้าคือกดกงสำนักกดกงเชือกบ้านเราคลั่งเหมือนแต่สำคัญเป็นสัพเพต้องกัดเชือกบ้านสังบาหวยแค่เจ้าของมาตาคณีเลยออกแผลดังนั้นดาตัวแค่กระดาษแค่เอ็นตาคณีลิสต์หนึ่งเลยออกแผลคือเราคลั่งเหมือนแต่สการเป็นกระดาษง่ายบ้านเราคลั่งครับบางปอนขวานเคยอ่อนแบงแต่งโครงไงสังการพลิมาตาคณีจัดยมมาเจแต่จังดักได้อ่อนแบงติดยำก็ขวแบงมามันยำก็ขวมืออีเกี้ยมามันยำมืออีให้ใส่ก็ใส่ได้นั่งไปยำก็ขวาเกตเอาตกเกะเอาดักสันมาอีดักตกเอาทางไงนั่งคือเกตไตคลูนฮือฮาซัมซูนมองนะตาคณีให้นี่อ่อนแบงนั่นนะตาคณีตายมือจะเยี่ยเว้นจะเยี่ยเอ้ยเมย์มาเต้นก็ขอบมือย่อมไว้ใจแม่มือใส่ได้เมย์ย่อมเปย์ต่างอาคณีเอ้ยแต่เจ้าต่างอาคณีส่งไปสนิทสะนั่งก็มีได้แน่ใส่กวัดต่างอาคณีเกิดเมื่อถ้าใส่กวัดจะเยี่ยกระพงแต่เปย์นั่งใส่กวัดสมางหรือก็ใส่กวัดมีไหลนั่งคือหยอดดังฉบับได้ต่างอาคณีเป็นตายต่างอาคณีเอ้ยมือต่างอาคณีเนี่ยแบ่งเนี่ยจูดมอต่างอาคณีเงินนั่งคือเกลเลนมองไงดังทางไงนั่งไงสังกรานไงนั่งไงสบายสำคัญนะแกแปะจมูกนั่งชดน้องมือมาซ้ำมอต่างอาคณีเตี้ยแต่แกบ้านเลยมือปะโอนตาคณีทางไงนั่งเกศสายละโหดเฮ้ยบอกตาคณีแม่แต่การวิธีเกย์บรรดาเพลย์เต้ทำการเล่นเหมือนหนึ่งเลยออกมีแบบแบรนด์มีซันฟลาวเวอร์ยูเตอร์เลยออกมีคือจีบเพลย์สไปซ์ซอมีกลุ่มตาจะสมบัติพี่ร้อยบูสเตอร์กาโซเรื่องคลางเหมือนแบรนด์สำคัญตำรวจในกาโซบอกเลยออกมีคือเจงมาซอการบอกข้อสาธิตหลงเจมิสไมล์ก็บอกตาคณีคนหม่อมจะยังไงเจ้าหงกาบอกเลยโครมสปาร์สคาตัวบาสไปซ์ซอเรื่องเป็นการรำตึงตกคลางเหมือนแบรนด์จะเป็นหนึ่งเลยออกมีแบบแบรนด์มีซันฟลาวเวอร์บอกเยอะก็บอกตาคณีตาคณีตีเมื่อท่านยมจมูกจะเยอะสับคณีอย่างไอ้กลายนั่งยมท่าเมลือกระทำเมขังย้อม
មេថាអញនេះវាចង់និយាយហើយគាត់សើចតែអាគ្នាទៅខ្ញុំគ្មានដឹងទៅថាមេខាងខ្ញុំនេះនិយាយទៅគាត់ទៅ Facebook ឃើញកថបផ្កានេះហាគឺនឹកឃើញដល់ជាហ្មងតែអាគ្នាអញ្ចឹងក៏កំងដើម្បីយកមកជូនជាថ្ងៃសង្ក្រាន្តរបស់ប្រែនមីអញ្ចឹងណាបងប្អូនអាគ្នាសង្ក្រាន្តយកគូសបាយខ្លាំងមែនតើហ្មងណាអស់ចាមែនបាទ BA បាទ DA ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីគឺថាអត់ភ្លេចមេទេបាទសំខាន់ពេលដែលកំពុងលើកសុកតាអាគ្នាធ្លាក់សមអញ្ចឹងទៅរៀមសមមកវិញអ្នកគ្នាអើយតែជាលេងអីកថបការនេះធ្ងន់ណាស់តាអាគ្នាតទៅលើកពីអ្នកបានរួចអញ្ចឹងណាហើយនៅក្នុងឱកាសចូលឆ្នាំខ្មែរប្រពៃណីជាតិយើងនឹងជូនពរឲ្យមេមានសុខភាពល្អសូមឲ្យមេមានសុភមង្គលនៅក្នុងគ្រួសារហើយឲ្យមេសប្បាយចិត្តរហូតសំខាន់ទៀតមេបានជួបមុខអូនកេអ្នកទាំងអស់គ្នាពីសង្ក្រាន្តប្រែនមាសវិញអ្នកទាំងអស់គ្នាខ្ញុំលេងឡើងបែកញើសខ្ចាយហ្មងបងប្អូនសំខាន់សង្ក្រាន្តមិនមានថ្ងៃនឹងមួយថ្ងៃអ្នកទាំងអស់គ្នាគឺមានស្អែកមួយថ្ងៃទៀតនឹងទៅសប្បាយតែថ្ងៃហ្នឹងគឺអុកមាសជាមួយនឹងវីតាមីនស្លេកយើងបានធ្វើការចូលស្តុកกับបងប្អូនទាំងអស់គ្នាសំខាន់អុកមាសរបស់យើងលាបលាជាមួយនឹងវីតាមីនស្លេកនឹងសរោមប្រុសអូបងប្អូនគ្នាបានស្បែកសលឿនខ្លាំងមែនតើសំខាន់វីតាមីនស្លេកមកក្រោយនេះគុណ72ដងបងប្អូនចិត្តចូលឆ្នាំដល់ទាំងអស់គ្នាអើយសារតែប្រហែលថ្ងៃទេបុកលាបលេឃ្លុំស្ប៉ាស្ក្រាប់ឡើងនិយាយទៅគឺជាពិសេសបុកលាបជាមួយនឹងវីតាមីនស្លេកជាមួយនឹងលេអុកមាសហ្មងដល់ទាំងអស់គ្នាសំខាន់ណាឈុតនេះបងប្អូនអើយគឺថាដាច់ស្តុកឥឡូវគឺចូលស្តុកមកវិញទេតែអត់ទាន់គេណាបងប្អូនបើអញ្ចឹងទេប្រយ័ត្នបានស្អាតចូលឆ្នាំណាខុសឆ្លាស់ពីការគិតមកអ្នកទាំងអស់គ្នាគិតថាឆ្នាំនឹងជាយអត់លេងម្សៅលេងទឹកទេដោយសារតែជាយមាន baby ប៉ុន្តែការពិតចាក់ស្ដែងមេខ្ញុំលេងលះជាងខ្ញុំទៀតអ្នកទាំងអស់គ្នាដោយសារនៅក្រាស់ក៏លេងតកទៅខ្ញុំហ៊ីលងាជាយគឺកាន់ម្សៅ Esten មួយដើបបាច់គេពេញក្រាស់មួយនឹងឈុតពណ៌លឿងខ្ជូតហ្នឹងអ្នកទាំងអស់គ្នាគឺដើបបាច់ម្សៅគេទាំងក្មេងទាំងចាស់មកឲ្យមេប្រុសខ្ញុំទាំងអស់គ្នាលោកជោគជាប់អញ្ចឹងមិនថាអ្នកទាំងអស់គ្នាសង្ក្រាននៅប្រែនមេទាំងអស់គ្នាគឺដឹងតែលេងមកខ្លាយនេះទាំងអស់គ្នាមេប្រុសខ្ញុំទូសាជាដល់គ្នាកូនចៅនៅគ្នាប៉ាតមួយឆ្នាំមានម្ដងមេប្រុសខ្ញុំសបាយយកហ្មងណាយីទៅហើយនេះគឺមកដល់ផ្ទះវិញអ្នកទាំងអស់គ្នាគឺបានលាបលេជាមួយនឹងលេអុកមាសរបស់ប្រែមី Sunflower ងូតទឹកលាងខ្លួនហើយគឺលាបលេតែម្ដងអ្នកទាំងអស់គ្នាដែលស្អែកគឺចិត្តចូលឆ្នាំមែនតើណាអ្នកទាំងអស់គ្នាបុកលាបលេខ្លុំស្ប៉ាសាប់ជាមួយនឹងប្រែមី Sunflower ទូបានស្បែកសលឿនលើសពីការរំពឹងទុកមកទាំងអស់គ្នាលេយើងគឺជា Pele ស្បែកសមានក្លូតា 78% booster ការសលឿនខ្លាំងមែនតើតម្រងនៃការសគឺចេញមកសក្រាបបំផុសសារធាតុលងជាងពីស្បែកបងប្អូនកូនកំពុងចិត្តថ្ងៃចូលរោងការចូលឆ្នាំអីហ្នឹងបុកលើផ្លែឃ្លុំស្ប៉ាស្ក្រាបទូបានស្បែកសលឿនខ្លាំងមែនតើបងប្អូនអើយថ្ងៃនេះយើងត្រូវទៅឆ្លាតប្រស្អាតថោកអញថោកYummy និយាយមែនថែហ្មងណា So yummy មិនយ៉ាំមីឥឡូវនេះតើអ្នកគ្នាចាប់ប្រឹកក៏មកលេងជាមួយនឹងសង្ក្រានដែរសង្ក្រាននេះមានគ្រប់សកម្មភាពហ្មងបងប្អូនតើអ្នកគ្នាសំខាន់គឺយើងលេងជាមួយនឹងម្សៅ Esten នេះហើយនេះគឺសកម្មភាពខ្ញុំគេងូតម្សៅណាតើអ្នកគ្នានិយាយទៅគឺឡើងពេញមុខពេញមាត់អាហារនិយាយទាន់ផុសពីមាត់ផងគេងូតម្សៅទៀតគឺលោក AI យើងណាហើយចំណែកកញ្ញាម៉ាក់លាក់មែនណាតើអ្នកគ្នាដឹងគេសប្បាយចិត្តស្អីគេគេដាក់យកគេរំយកហ្មងនិយាយទៅគឺលេងសោះដៃគ្នាខ្លាំងមែនតើមកតើអ្នកគ្នាទាំងកូនក្មេងទាំងអីក៏មកលេងដែរបិតាបងប្អូនតើអ្នកគ្នារ៉េតឯសង្ក្រានប្រមាណមកលើមកដែរខ្ញុំវិញគឺ1លានលើ10ណាបងប្អូនហើយមកដល់ផ្ទះវិញគឺបុកលាបជាមួយនឹងវីតាមីនស្លេកនិងលេអុកមាសមួយគ្នាតើអ្នកគ្នាដើម្បីអីបុកការសឲ្យកាន់តែលឿនណោះនិយាយទៅវីតាមីននេះពេលចិត្តដល់កម្មវិធីចិត្តឲ្យគឺខ្ញុំបុកលាបគឺបានស្បែកសលឿនខ្លាំងមែនតើដោយសារតែវីតាមីនស្លេកយើងគឺសជាងលេទៅក៏នឹង72ដងហើយមួយវិញទៀតលាបជាមួយនឹងលេអុកមាសកាន់តែទទួលបានផលហ្មងនិយាយទៅអូនបែងគេប៉ាត់ម្សៅម៉ាមីគេណាទាំងអស់គ្នាអើយឆ្នាំនេះអូនបែងក៏លេងម្សៅដែរគេថាចេះនោះចេះដឹងគេប៉ាត់ម្សៅដឹងគេអីណាទៀតអើយបងប្អូនទាំងអស់គ្នាឆ្នាំហ្នឹងអូនបែងលេងម្សៅ Esten ចេះបងប្អូនមានម្សៅ Esten លេងចូលឆ្នាំនៅពីប៉ាត់ម្សៅតើគ្នាគេមួយម៉ាមីគេនៅលើយទៅគឺដើម្បីជះទឹកពីលើទៅវិញអញ្ចឹងណាតើគ្នាសង្ក្រានប្រមិឆ្នាំនេះសូមបីតអូនបែងក៏ចូលរួមលេងដែរបងប្អូនអើយនិយាយទៅគឺម្នាក់សោះដៃសោះជើងគ្នាខ្លាំងមែនតើនេះគឺជាសកម្មភាពដែលយើងលេងល្បែងប្រជាប្រិយហើយអស់អញ្ចឹងណាបន្ទាប់មកគឺយើងញ៉ាំអីហើយគឺចាប់ផ្ដើមលេងតែម្ដងហើយសភាពនេះតើគ្នាគឺសភាពត្រឹមតែ2នាទីតែប៉ុណ្ណោះជោគជាំតែម្ដងបងប្អូនសបាយនោះសបាយពេកតែម្ដងចានិយាយទៅលេអុកប្រាក់គឺអស់មែនតើតើគ្នាខ្ញុំសើតាម TikTok លាបពេលចូលឆ្នាំនេះនិយាយទៅអុកប្រាក់គឺការពេលក្តៅថ្ងៃបានល្អខ្លាំងមែនតើដោយសារឥឡូវគឺមេក្តៅខ្លាំងតើមានអុកប្រាក់ជួយណាតើគ្នាអើយសំខាន់ណាស់អុកប្រាក់លាបទៅតើចាក់ស្បែកតើគ្នាឡើងអាឡងហ្មងតើគ្នាជាមួយនឹងលេអុកប្រាក់របស់ Premier Sunflower កាន់តែលាបស្បែកតើគ្នាគឺកាន់តែស្អាតហ្មងដោយសារឥឡូវគឺដាច់ស្តុកឡើងមែនតើហ្មងខ្ញុំពិបាកចិត្តនេះពេលអស់ដឹងអីបានអីលាបពេលបងប្អូនអើយតែមកដល់ចុងក្រោយនឹងផងអញ្ចឹងខ្ញុំត្រូវលាបម្សៅអំចៃតែគេណាបងប្អូនអើយដល់ពេលដែលពួកនឹងលេងកេងកញ្ចក់មិនឈើម្ដងថាតិចនិចមកអស់ហើយអ្នកទាំងអស់គ្នាថាបានលេងគឺអូសដីអូសអីមិនតត់ខ្វល់ដែរឲ្យតែបានឈ្នះមានក្រុមណាឈ្នះមកវគ្គអញ្ចឹងគឺថារំឌឺដងគ្នាយកទៅមែនតែនហ្មងពួកហ្នឹងតែអីដែលគួរចាប់អារម្មណ៍គឺអ្នកបានលេង
ថាជានីរវិញគឺគេលេងណាតើគ្នាថាគ្រាន់តែអ្នកមើលណាឆ្នាំនេះក៏ធំឲ្យបានចូលលេងតែគឺបកាយកាត់ដល់ចាញ់អ្នកចូលលេងណាខ្លាំងជាងណាកដាលទីអ្នកនរគ្នាអត់មានមីក្រូតែសលេងឆ្វាយជាងគេពូដេឡាវិញអ្នកនរគ្នាគឺថាបោកដីអូអុយទៅហើយគឺអត់ខ្វល់លេខឈើគិតយកមេឈើលង្វល់ពេញនឹងហ្មងអ្នកនរគ្នាតែលេងសើចអ្នកនរគ្នាលេងហត់ដែរតែគាត់ថាវាសប្បាយអ្នកនរគ្នាមួយឆ្នាំមានម្ដងចឹងខ្ញុំដាក់មកអស់ដៃទៅព្រោះពេលដែលលេងហត់ខ្ញុំតែងតែញ៉ាំជាមួយនឹងទឹកផ្លែឈើ fresh ពីសាឆ្ងាញ់ហើយមានកម្លាំងទៀតជិតចូលឆ្នាំអញ្ចឹងអ្នកនរគ្នាគួរតែទិញទុកសែនថ្វាយទេវតាឆ្នាំថ្មីទិញជូនមនុស្សជាទីស្រឡាញ់ឬក៏ទិញទឹកដើរលេងអ្នកនរគ្នាតែបើបានក្លាសេជួបជុំបងប្អូនវិញអ្នកនរគ្នាគឺញ៉ាំជក់ចិត្តតែម្ដងទឹកផ្លែឈើ fresh ផងដែរមាន6រសជាតិអ្នកនរគ្នាមាន fresh ទឹកតឡាច fresh ទឹកខ្មុំ fresh ទឹកស្ដាយ fresh ទឹកប៉ម fresh ទឹកពាំងបាយជូរនិង fresh ទឹកកលែនទឹកផ្លែឈើ fresh ផ្សំឡើងពីផ្លែឈើពិត 100% ផលិតផលខ្មែរជួយសេដ្ឋកិច្ចខ្មែរកាន់តែរីកចម្រើន